ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គនិទានអំពីពន្ធលៈពន្ធលៈហ្នឹងគឺជាសនាបតីរបស់ស្ដេចប្រសិទ្ធិកោសលពីដើមឡើយជាមិត្តសម្លាញ់នឹងគ្នាទេមិត្តសម្លាញ់ពេលទៅរៀនសិល្បៈសាស្ត្រវិជាសាស្ត្រព្រោះធម្មតាសម័យពីដើមណាគេមុននឹងកាន់ការងារមួយមួយគឺគេសិតតែជាអ្នកមានចំណេះជំនាញហើយសម័យពីដើមគេច្រើនតែទៅរៀននៅក្រុងតកសិលាពីយុទ្ធសាស្ត្រវិធីសាស្ត្រនិងបច្ចេកទេសគ្រប់គ្រងនគរដឹកនាំប្រជាពលរដ្ឋនឹងគេផ្ដោតសំខាន់ទៅលើបញ្ហា3ទី1យុទ្ធសាស្ត្រទី2វិធីសាស្ត្រទី3ហោរាសាស្ត្រនេះយុទ្ធសាស្ត្រហ្នឹងគឺគេផ្ដោតទៅលើបញ្ហាយុទ្ធគុណណាវិធីសាស្ត្រផ្ដោតទៅលើការដឹកនាំអូដល់ហោរាសាស្ត្រគេផ្ដោតទៅលើការប្រមាលមើលអ្នកខត្តរិទ្ធអ្នកខត្តយោគទៅលើមង្គលនៅសម័យពីដើមហ្នឹងចឹងដល់បសេនតិនឹងគឺសិក្សាក្នុងសំណាក់អាចារ្យទីសាសប្រមោកនោះរួមគ្នាដល់តែចប់ទៅបែកគ្នាមកក្រោយមកក៏ប្របាទបសេនតិកោសលនោះព្រះអង្គនោះបានស្នងរាជសោយរាជពីព្រះបិតាបានស្នងរាជហើយក៏នឹកឃើញថាចង់បានអ្នកមានចំណេះមានការយល់ដឹងច្រើនដើម្បីជួយជួយដឹកនាំប្រទេសឲ្យបានរីកចម្រើនឲ្យបានល្អដល់អញ្ចឹងដល់ឃើញមិត្តសម្លាញ់ដែលធ្លាប់តែរៀនជាមួយគ្នាដឹងសមត្ថភាពថាមានចំណេះមានការអង្អាចអាចយកមកធ្វើជាសនាបតីរបស់ខ្លួនបានក៏ហៅមកជួយបំពេញកិច្ចការរបស់ខ្លួនឲ្យធ្វើជាសនាបតីដល់តាពេលហ្នឹងប្រទេសកើតនៅកុលយុគមានអ្នកអាក្រក់ច្រើនមានចោរច្រើនចឹងទៅឬក៏អ្នកបះបោរច្រើនចឹងទៅបសេនតិកោសលហ្នឹងគឺឲ្យពន្ធលៈហ្នឹងនាំតបទៅបង្ក្រាបដើម្បីរក្សានៅសេចក្តីសុខសម្រាប់ប្រជាពលរដ្ឋដល់តែអញ្ចឹងទៅកន្លែងណាមានជ័យកន្លែងនោះប្រជាជនអ្នកស្រុកអ្នកភូមិគេសប្បាយគេអបអរសាទរត្រេកអរចំពោះពន្ធលៈហើយដល់អញ្ចឹងទៅសម័យកាលនោះគេកាន់តែស្រឡាញ់ចូលចិត្តច្រើនតែមនុស្សល្អគេកាន់តែស្រឡាញ់ច្រើនដល់អញ្ចឹងទៅពេលខ្វះមានគេថាមន្ត្រីស៊ីសំណូកពុករលួយធ្វើបាបប្រជាពលរដ្ឋកើតរឿងកើតរាវច្រើនមកផ្ដឹងផ្ដាល់ឲ្យមិនកាត់ក្តីឲ្យគ្នាអ្នកណាមានសំណូកសោកប៉ាន់ឲ្យបានឈ្នះអ្នកណាអត់មានឲ្យទោះបីតែត្រូវក៏ទៅតែចាញ់ដែរដល់អញ្ចឹងប្រជាពលរដ្ឋកើតទុកមិនសក់ចិត្តក្តៅក្រហាយក៏នឹកឃើញថាមានតែពន់ទលាក់នឹងហើយដែលជាមនុស្សល្អអាចជួយដោះស្រាយបញ្ហានាំគ្នាទៅរកពន្ធលៈ
ាន់តលៈក៏ជួយដោះស្រាយបញ្ហាទាំងអស់នោះឲ្យបានស្ងប់ល្អដោយយុត្តិធម៌ដោយកតិយុត្តយុត្តិធម៌អត់មានលំអៀងដោយយល់មុខអកតិគឺអនុវត្តតាមច្បាប់អត់មានលំអៀងដោយអកតិព្រោះតែលៀបព្រោះតែយួរឬក៏ព្រោះតែសេចក្តីភ័យខ្លាចអីគឺអត់ទេអត់មានវង្វេងដោយគេថាឆន្ទាកតិលំអៀងព្រោះការស្រឡាញ់ទោសាកតិលំអៀងព្រោះស្អប់កាយាកតិលំអៀងព្រោះតែភ័យខ្លាចគេស្អប់ឬក៏ភ័យខ្លាចគេថាអញ្ចេះថាអញ្ចោះអត់ទេមោហាកតិបង្វែងក៏អត់ដែរគឺកាត់ទៅតាមច្បាប់ទៅតាមប្រាជ្ញាដល់អញ្ចឹងទៅប្រជាពលរដ្ឋគេសប្បាយគេរីករាយណាស់នៅយុត្តិធម៌ដែរពន្ធលៈហ្នឹងបានជួយយកអាសានៅប្រជាពលរដ្ឋប៉ុន្តែពជាពរដ្ឋទាំងឡាយសម័យប៉ុន្តែដល់បញ្ហាចាក់តិនទៅលើគេថាពួកមន្ត្រីអាក្រក់អាក្រក់នោះចុះវាដាច់លៀតដាច់សការៈគេគេខឹងគេអន់ចិត្តអញ្ចឹងគេចំណុំគ្នាគេថាបើទឹកពន់ធ្លាក់នឹងនៅយើងប្រកាសជាមិនបានសុខទេអញ្ចឹងយើងត្រូវរកវិធីកម្ចាត់ពន្ធលៈហ្នឹងទើបយើងបានសោះតែបានសោះគឺបានស៊ីបានទុករលួយដល់ហើយរកវិធីបៀតបៀនគេនេះព្រោះតែសេចក្តីលោភចង់បានទ្រព្យចង់បាននៅការកេងប្រវ័ញ្ចពជាពរដ្ឋដល់អញ្ចឹងទៅតែយើងញោមស្ដាច់តែយើងញោមយ៉ាងម៉េចដើម្បីរកវិធីកម្ចាត់ពន្ធលៈចោលនាំគ្នាចូលទៅក្រាបថ្វាយបង្គំទូលដល់ព្រះរាជាញុះញង់នេះការញុះញង់អាតបពុតព្រះអង្គមារាជព្រះអង្គគួរពិចារណាពន្ធលៈមើលទៅតាមទូលបង្គំជាខ្ញុំទាំងអស់គ្នាបានដឹងនេះគ្នា3 4នាក់ហ្នឹងមានគ្នាច្រើនគ្នា3 4នាក់ហ្នឹងឥឡូវនេះពន្ធលៈមានប្រជាជនគេស្រឡាញ់គេរាប់អានគេចានព្រះអង្គមើលទៅមិនស្រួលទេប្រហែលជាមានកំណត់ចង់ក្បត់ហើយចង់ដណ្ដើមរាជពីព្រះអង្គហើយនេះទៅញុះញង់ស្ដេចចឹងមកស្ដេចនោះគ្រាន់តែឮថាគេចង់ដណ្ដើមរាជគ្រាន់តែឮថាគេមានកំណត់ក្បត់អត់ពិចារណាឯទាំងអស់ភ័យខ្លាចបាត់រាជបាត់អំណាចរបស់ខ្លួនឯងហីអញ្ចឹងស្រួលទេចុះអញ្ចឹងគិតសម្លាប់ពន្ធលៈចោលហើយបាត់បានប៉ុន្តែបើសម្លាប់ដោយគ្មានហេតុគេនឹងចោលថាយើងនឹងជាមនុស្សអត់ល្អប៉ុន្តែតាមពិតគំនិតនឹងវាអត់ល្អរួចទៅហើយនេះគំនិតអត់ល្អដល់អញ្ចឹងទៅក៏ប្រាវិធីពួកពួកអ្នកញញងនឹងគេជួយផ្ដល់យោបល់ថាក្រុមប្រឹក្សាណាប្រឹក្សាយោបល់តែមិនឲ្យយោបល់ហោសេចក្តីចម្រើនទេអានេះផ្ដល់យោបល់ដើម្បីរកសេចក្តីវិនិច្ឆ័យដើម្បីសម្លាប់បុគ្គលល្អដើម្បីខ្លួនឯងបុគ្គលអាក្រក់ហ្នឹងនាំគ្នាកេងប្រវ័ញ្ចពជាពរដ្ឋធ្វើបាបពជាពរដ្ឋដើម្បីព្រោះតែសេចក្តីល្មមចង់បានរបស់ខ្លួនហោហែកឃើញទេនេះអាច
ចិត្តបាបគេវាសុទ្ធតែកើតចេញពីចិត្តអាក្រក់ហ្នឹងបងអស់អាចិត្តអត់ធម៌ហ្នឹងហើយដល់អញ្ចឹងទៅក៏ឲ្យយោបល់ទៅស្ដេចនេះក្រុមប្រឹក្សាគេហ្នឹងគេឲ្យយោបល់ទៅស្ដេចថាអញ្ចឹងព្រះអង្គគួរតែជ្រើសរើសនៅពលសេនាដែលខ្លាំងខ្លាំងចំណានចំណានជាច្រើនរយអ្នកទៅធ្វើជាអ្នកបះបោនៅជនបទហើយប្រើពន្ធលក្ខហ្នឹងទៅដើម្បីទៅប្រក្រាបឲ្យព្រះអង្គឲ្យពួកមេតបចំណានចំណានទាំងអម្បាម៉ានសម្លាប់ចោលតែម្ដងទៅហើយយកហេតុថាច្បាំងចាញ់ស្លាប់ទៅគ្មាននរណារលរឿងព្រះអង្គឯងគេឲ្យយោបល់អញ្ចឹងហ្នឹងពួកមន្ត្រីដែលមានកំណត់អាក្រក់ហ្នឹងអត់បានឃើញប្រយោជន៍សម្រាប់សេចក្តីល្អសម្រាប់ប្រជាពលរដ្ឋទេព្រោះតែសេចក្តីល្មមខ្លួនឯងគឺតែមានជនរត់ទៅព្រោះតែឯងនេះលោភៈចិត្តឃើញទេចង់បានខ្លាំងពេកទៅបៀតបៀនគេដាច់នៅលៀបសការៈទៅជាការមិនបានដូចចិត្តរបស់ខ្លួនឯងកើតការខឹងបន្ទុះស្រាយឡើងឃើញទេទោសៈកើតឡើងសេចក្តីវង្វេងមិនស្គាល់អ្វីថាជាសេចក្តីល្អអាក្រក់ឃើញទេអញ្ចឹងបានប្រពន្ធថាបុគ្គលដែលមានលោភៈទោសៈមោហៈហើយมันអាចធ្វើនៅសេចក្តីចម្រើនបានទេមានតែសេចក្តីវិនិច្ឆ័យតែម្យ៉ាងអញ្ចឹងទៅរៀបក្បួនសេចក្តីវិនិច្ឆ័យនឹងកើតឡើងហើយដល់អញ្ចឹងទៅពន្ធលក្ខនោះមានកូន33នាក់ណាកូន33នាក់ហើយសុទ្ធតែជាអ្នកចេះយុទ្ធសាស្ត្រទាំងអស់ហើយស្ដេចនឹងរកវិធីដែលថាសម្លាប់ចោលទាំងអស់ទាំងកុំឲ្យមានអ្នកគេថាតដៃចុងក្រោយដល់អញ្ចឹងទៅប្រកបតបរាប់ពាន់អ្នកធ្វើជាអ្នកបះបោគោបាប្រជាពលរដ្ឋតាមជាដែនជាក្រុងអញ្ចឹងទៅជនបទនានាព្រោះប្រទេសសាវត្ថីក្រុងសាវត្ថីជារដ្ឋធំណាជាប្រទេសធំជាដែនធំអញ្ចឹងឲ្យបកបញ្ហាទៅប្រើពន្ធលក្ខនឹងទៅហើយប្រើនឹងមិនឲ្យយកគាត់ទៅទេឲ្យនាំតែកូនតែ33នាក់ហ្នឹងទៅជាមួយប៉ុណ្ណោះនេះអត់មានឲ្យនាំគាត់ទៅឯងព្រោះស្ដេចហ្នឹងថាពន្ធលក្ខហ្នឹងមានណាវិធីសាស្ត្រខ្លាំងហើយមិនបាច់យកគាត់ទៅច្រើនទេត្រឹមតែអ្នកបះបោតិចតួចហ្នឹងហើយពន្ធលក្ខហ្នឹងទុកចិត្តស្ដេចព្រោះទីមួយជាមិត្តសម្លាញ់ផងជាអ្នកដែលរាប់អានគ្នាស្គាល់គ្នាសិក្សាសិល្បៈសាក់ជាមួយគ្នាផងប៉ុន្តែពន្ធលក្ខហ្នឹងមានដឹងថាស្ដេចហ្នឹងចាញ់បោកចាញ់ការញួញញងរបស់ពួកអាមាតអក្រក់អាមាតខូចខូចហ្នឹងឯណាអត់ដឹងទុកចិត្តតែប្រជាប៉ុន្តែនោះអត់ដឹងថាពួកអ្នកអក្រក់ឲ្យពិគ្រោះយោបល់ស្ដេចហ្នឹងវង្វេងព្រិចពិចារណាដល់អញ្ចឹងទៅទៅដល់បក្រាបមិនតែឈ្នះគេណាពួកគ្នាតែ33នាក់គេរាប់ពាន់នាក់ទោះបីខ្លាំងប៉ុណ្ណាក៏កម្លាំងមិនអាចទប់ជាមួយគេបានទីបំផុតត្រូវស្លាប់ទាំងអស់តែ33នាក់ស្លាប់ទាំងអស់ពួកគេសិតតែជ្រើសរើសមេតបចំណានចំណានខ្វាំងខ្វាំងហើយរាប់រយនាក់ហើយយើងតែ33នាក់ទោះបីយើងខ្លាំងប៉ុណ្ណាក៏ដោយក៏កម្លាំងវាទៅមនុស្សដែរមនុស្សត្រូវការស៊ីបាយត្រូវការផឹកទឹកចាំបើគិតទៅពីចំបាំងរហូតអត់ស៊ីបាយផឹកទឹក
គេរាប់រយរាប់ពាន់ណាស់ឲ្យយើងតែ33អ្នកទុកមួយគេមិនបានទីបំផុតគុនដៃត្រូវពួកមេតបទាំងអស់សម្លាប់កាត់ក្បាលទាំងអស់តែ33អ្នកស្លាប់បាត់ទៅហើយដល់តែស្លាប់បាត់ទៅនិយាយអំពីអ្នកដែលដឹងដំណឹងថាពាន់តលៈនឹងស្លាប់នាំដំណឹងទៅប្រាប់ភរិយាជួនពេលនឹងភរិយាកំពុងតែប្រគេនចង្ហាន់ចំពោះព្រះសង្ឃនិមន្តព្រះសង្ឃមកទទួលផ្ត់នៅផ្ទះមានព្រះសារីបុត្រជាប្រធានកំពុងតែដួសចង្ហាន់ប្រគេនព្រះសង្ឃមានរាជអាមាត្យមួយមកប្រាប់មកសັດប្រាប់ថាបបិទ្ធម្ចាស់ស្រីព្រះស្វាមីពនាងត្រូវអស់អាយុហើយត្រូវបានគេសម្លាប់ហើយកាត់ក្បាលទាំងអស់ទាំងកូន33នាក់និយាយពីទាស័យដែលកំពុងតែកាន់កែវទឹកនៅនឹងក្បាលហ្នឹងគ្រាន់តែលឺជ្រុះជ្រុះកែវទឹកពីដៃបែកណាពូស្លាប់នឹងតែ33នាក់អស់អត់មានសល់មួយហើយដល់អញ្ចឹងទៅនិយាយពីនាងជាប្រពន្ធរបស់វិដូរពន្ធលៈថាបើវាបែកហើយឲ្យវាបែកទៅនាងរើសទុកដាក់ទៅកុំតែស្ដាយកុំតែសំណោះអីកែវនឹងវាបែកហើយវាមិនអាចតបជាប់មកវិញបានទេហើយនាងប្រកែងចង្ហាន់ដល់ព្រះសារីបុត្រនឹងវិខសង្ឃធ្វើធម្មតាក្រោយពីទទួលចង្ហាន់ហើយកាលណាព្រះសារីបុត្រក៏សួរតើហេតុអ្វីក៏នាងឮដំណឹងស្វាមីត្រូវគេកាត់ក្បាលស្លាប់ទាំងកូន33នាក់ទៀតហេតុអីក៏នាងមិនសោកស្ដាយមិនរន្ធត់នាងមិនស្រឡាញ់កូនមិនស្រឡាញ់ស្វាមីទេឬនាងនឹងក៏ឆ្លើយទៅវិញថាបបិទ្ធលោកម្ចាស់ជីវិតដែលស្លាប់ទៅហើយវាមិនអាចយកមកវិញបានទេហើយមនុស្សគ្រប់គ្នាក៏មិនអាចគេចពីសេចក្តីស្លាប់បានដែរគ្រាន់តែមុននឹងក្រោយប៉ុណ្ណោះជីវិតមិនទៀងទាត់ទេបងប្រៀបដូចជាកៅដែលបែកចំាញ់មិញអញ្ចឹងវាបែកអស់ទៅហើយវាមិនអាចតបជាប់វិញបានទេយ៉ាងណាជីវិតរបស់មនុស្សយើងតើកាលណាស្លាប់បាត់ទៅហើយក៏វាបាត់បង់ទៅវិញដែរធម្មជាតិណាកាធម្មជាតិនោះរលត់បងប្រពុតបានសម្ដែងហើយមនុស្សទាំងឡាយកើតហើយនឹងស្លាប់ជាគូនឹងគ្នាប្រព្រឹត្តទៅដល់អំណាចនៃកម្មអញ្ចឹងទូបង្គំចាំបាច់ទៅសោកស្ដាយធ្វើអ្វីបងព្រះសារីបុត្រថាសាធុប្រភ័យណាស់នេះតែមានធម៌នេះប្រពន្ធនឹងព្រោះប្រពន្ធនឹងរសាសោធ្វើធម៌យូរហើយអញ្ចឹងចិត្តនឹងមិនកម្រើកញាប់ញ័រព្រោះតែសភាពទាំងអស់ហ្នឹងទេมันกำรังงอบงอให้วิดูดาเตะนั่งแหละตรึกปอนตะเละนั่งแหละตรึกสำหรับนั่งก็จวบกรรมปีวรีได้เพราะมีกรรมปีมนต์มาสำหรับพี่ดาเพราะคลั่งนะก่อนน่ะยุทธศาสตร์ในการบังธนูก่อนน่ะเตียนธนู1500มนุษย์บังดำม่องให้งอบๆนี่ហើយមុននឹងការរឿងដែលគេសម្លាប់គាត់ហ្នឹងក៏គាត់បានប្រព្រឹត្តសម្លាប់គេអស់500នាក់នេះកម្មពៀណាយាណាកម្មតែវាមិនខុសពីប្រទេសណេប៉ាល់ថ្ងៃ25មេសានេះ
កម្មបច្ចុប្បន្នធ្វើពិធីបូជាយញ្ញទៅយកគោកាត់ក្បាលសម្រាប់បូជាយញ្ញរាប់ពាន់ក្បាលណាតែ5000ក្បាលដើម្បីបូជាយញ្ញដំណោះគ្រោះប៉ុន្តែដល់កម្មនោះវាឲ្យផលឥឡូវហ្នឹងខ្ញុំជួយដីបានតែមកប្រើមកប្រព្រឹត្តភ្នែកនឹកស្មានមិនដល់ព័ត៌មានគេផ្សាយមកឥឡូវហ្នឹងមនុស្សងាប់5000អ្នកដែរនេះកម្មមែនទេមែនកម្មលេងទេ5000អ្នកដែរតែមនុស្សស្លាប់ឡើងមក5000អ្នកហើយអាមូលជាយ៉ាងហ្នឹងសម្រាប់5000អ្នកដែរ5000ក្បាលដែរយកគោមកចោលកាប់ក្បាលគោទាំងរស់ទាំងអស់ដើម្បីពិធីបូជាយ៉ាងហើយទីបំផុតឃើញទេកម្មឲ្យផលត្រូវគ្រូរំជួយដីមកប្រើស្លាប់អស់5000អ្នកជាងនេះនេះសតកម្មហ្នឹងហើយដល់ប្រពន្ធហ្នឹងអ្នកមានធម៌ពិចារណាអញ្ចឹងឃើញថាមនុស្សទាំងឡាយប្រព្រឹត្តតាមកម្មអញ្ចឹងធ្វើល្អបានល្អហើយចុះយើងជួងកាយើងមិនបានពិចារណាក្នុងធម៌អត់ជឿបនបាបឯងគេថាហ្នឹងហើយធ្វើតាមទៅពេកវាងាប់ស្លាប់អញ្ចឹងណាអត់ឆ្លាតគេថាត្រង់ងាប់មិនចេះមានល្បិចមិនចេះកិច្ចកលហ្នឹងយើងអាចបទោសបើយើងមើលរូបខាងក្រៅថាហ្នឹងហើយល្អពេកមិនចេះរកដូចគេបានវាអាយុខ្លីអញ្ចឹងប៉ុន្តែតាមពិតយើងមិនបានដឹងថាកម្មនោះវាជាហេតុជាបច្ច័យទាញទៅអញ្ចឹងតែយើងអត់បានដឹងយើងឃើញតែខាងក្រៅគាត់នឹងធ្វើល្អប៉ុន្តែអាមុននឹងទៀតគាត់បានសម្លាប់ណាសម្លាប់អស់500អ្នកដែរចិត្តកម្មនឹងវាឲ្យផលណាឲ្យផលតគ្នាអញ្ចឹងហើយដល់អញ្ចឹងទៅក្រោយមកដល់តែកើតរឿងរ៉ាវកុលយុគមែនតែនផ្សេងទៅបានប្រសិនអតិកោសំនឹកឃើញបើពាន់តលក្ខនៅយើងមិនប្របាកយើងមិនអត់ទេស្ដាយសម្រាប់ខុសអស់ចាញ់ពាកញុះញង់របស់ពួកអាមាតទាំងឡាយដែលវាមានកលល្បិចនាំគ្នាមកបោកប្រាស់យើងនាំគ្នាមកញុះញង់ធ្វើឲ្យយើងសម្លាប់មន្ត្រីដ៏ល្អរបស់យើងសេនាបតីដែលមិនងាយនៅរកបាននេះឃើញទេយាយសត្វតែកើតឡើងពីចិត្តមកទាំងអស់លើរឿងនឹងមកចង់បញ្ជាក់ថាមនុស្សទាំងអស់ហ្នឹងតែកាលណាមានអាលោភៈទោសៈមោហៈនោះសោះអត់បានទេមិនថាជាតិណាសាសនាប្រទេសណាស្រុកណាទេតែមនុស្សមានចិត្តបាបច្រើនហើយសោះអត់បានទេហើយបើមនុស្សធ្វើបាបច្រើនហើយមានចិត្តបាបច្រើនហើយទោះបីបកកើតច្បាប់10000ច្បាប់ក៏ដោយក៏មនុស្សវាអត់គ្រប់ទេព្រោះមនុស្សវាអត់ខ្លាចបាបអត់ខ្លាចបាបអញ្ចឹងបើយើងមានធម៌ទាំងអស់គ្នាមនុស្សជាស្គាល់ខុសត្រូវទាំងអស់គ្នាអញ្ចឹងមនុស្សគេយល់ថាគេត្រូវធ្វើអ្វីល្អធ្វើអ្វីអាក្រក់អញ្ចឹងអ្វីដែលល្អគេប្រព្រឹត្តអ្វីដែលអាក្រក់គេលះបង់ចោលយើងអត់ប្របាកនេះដាក់ទោសតាន់មិនប្របាកបកាច្បាប់ទេព្រោះមនុស្សគេយល់សេចក្តីល្អរបស់គេហើយប៉ុន្តែមនុស្សតើកាលណាមានសេចក្តីអាក្រក់ច្រើនហើយទៅបាត់បានណាទោះបីចាប់ដាក់គុកធ្វើទរណកម្មបែបណាក៏ដោយក៏មនុស្សនោះវាមិនខ្លាចទេពូសេចក្តីប្រមាទហ្នឹងវាកើតឡើងច្រើនអញ្ចឹងបានថាចង់ឲ្យមនុស្សមានសេចក្តីល្អពិតប្រាកដគឺត្រូវអប់រំចិត្តហ្នឹងតែកាលណាចិត្តល្អហើយវាចាល្អឃើញសម្ដីល្អការប្រព្រឹត្តក៏ល្អប៉ុន្តែបើចិត្តហ្នឹងវាមិនល្អហើយការប្រព្រឹត្តដោយកាយក៏មិនល្អអាក្រក់វាចាក៏អាក្រក់ហើយគ្មានដើម្បីអីទេដើម្បីតែលៀបដើម្បីតែយុះ
ដើម្បីតែសក្ការៈតែប៉ុណ្ណឹងមានចង់បានអីក៏តែពេលលៀបយុះហ្នឹងជាធំចង់បានយុះចង់បានស័កទៅចំណែនទៅឈ្នានេះគ្នាបៀតបៀនគ្នាមូលបកាច់គ្នារោគរឿងគ្នាសម្លាប់គ្នាដើម្បីអីដើម្បីយុះស័កដើម្បីលៀបសក្ការៈមុខមាត់តែប៉ុណ្ណឹងទីបំផុតស្លាប់តទេគ្មានឃើញអ្នកណាយកអីទៅទេនោះឃើញទេព្រោះតែបែបហ្នឹងហើយបានមនុស្សសពថ្ងៃវាអត់ធរច្រើនហ្នឹងហើយកើតសេចក្តីប្រមាទច្រើនព្រោះតែកើតសេចក្តីប្រមាទច្រើនហ្នឹងហើយបានមនុស្សសពថ្ងៃអាយុខ្លីព្រោះចិត្តហ្នឹងវាអត់មានធរអញ្ចឹងមនុស្សសពថ្ងៃអត់សូវមានសិលធរអត់សូវមានសេចក្តីល្អអញ្ចឹងហើយគេបានមនុស្សសពថ្ងៃស្លាប់ខ្លួនស្លាប់ងាយតែម្ដងក្មេងៗស្លាប់ច្រើនជាងចាស់ចាស់តែសារអីគឺក្មេងហ្នឹងវាកើតសេចក្តីប្រមាទច្រើនជាងចាស់នេះនឹងមកតែពីរឿងមិនបានអប់រំទូលមានចិត្តទាំងឯងអញ្ចឹងហើយបានថាយើងកាន់ពុទ្ធសាសនាយើងអត់យល់ពីតម្លៃពុទ្ធសាសនាដឹកនាំមនុស្សឲ្យល្អទេយើងយល់តែមិនធ្វើបន់ធ្វើទៀនធ្វើបន់ធ្វើទៀនខ្លះកាន់ពុទ្ធសាសនាមកយកចិត្តស្លាប់ទៅវិញឯងមិនដឹងពុទ្ធសាសនានឹងឲ្យធ្វើអីខ្លះដឹងតែពុទ្ធសាសនាទៅចូលបន់គេដឹងតែទៅវត្តទៅអឺនវត្តទៅចូលរួមបន់ផ្លែទៅទាំងវិញថាពុទ្ធសាសនាមិនមែនទេអ្នកដែលកាន់ពុទ្ធសាសនាពិតប្រកបត្រឹមត្រូវមានសទ្ធានឹងពិតប្រកបហើយមាននៅសល់មាននៅការចម្រើនសមាធិមាននៅវិបស្សនាទៀតទើបជាអ្នកមានការគ្រប់ពុទ្ធសាសនាពិតប្រកបហើយយើងសពថ្ងៃឃើញអត់ក៏វត្តអារាមនីមួយនីមួយតាមភូមិតាមស្រុកពុទ្ធបរិស័ទប្រជាពលរដ្ឋទាំងអស់មានណាពុទ្ធសាសនាត្រឹមតែមាត់ថាប៉ុន្តែគ្រប់ប្រតិបត្តិអត់ផងបែបៗហ្នឹងលឺធម៌ប្រពុតទៅសອບទៀតនេះលឺលោកសំដែងធម៌លឺយាយតាសោធម៌ហ្នឹងជេរបចោខំទៅទៀតឥឡូវហ្នឹងកុំស្មានណែមិនត្រឹមតែមិនយល់ធម៌ឲ្យសອບធម៌ទៀតណែអត់ស្គាល់តម្លៃក៏ធម៌ខ្លួនឯងឃើញទេអត់ស្គាល់ថាតម្លៃនៃព្រះពុទ្ធសាសនាហ្នឹងនាំមនុស្សសេចក្តីសុខដល់មនុស្សចាំមកមនុស្សគ្រប់គ្នាមានធម៌គ្រប់តែគ្នាយាយក៏មានតាក៏មានប្រសង់ក៏មានពុទ្ធបរិស័ទក៏មានគ្រប់កន្លែងមានទាំងអស់មនុស្សមិនសក់ទាំងអស់គ្នាដែរមនុស្សមានសេចក្តីល្អដល់គ្នានឹងគ្នាមានណាឈ្លោះគ្នាមានណារោគរឿងគ្នាប៉ិនមកពីអីថាមកពីចិត្តបាបហ្នឹងនេះប៉ាទៅពីចិត្តបាបហ្នឹងបានវាកើតឡើងទៅជាសេចក្តីអាក្រក់កើតឡើងផ្សេងផ្សេងផ្ដាល់មកជាទុកទោសកើតឡើងដល់គ្នានឹងគ្នាកម្មពីវរៈណាយើងណាកម្មពី